បាទខ្ញុំបាទសូមគោរពជម្រាបសួរលោកអ្នករួមជាតិរួមភាសាសួស្តីយុវ័នយុវតីបាទបាទសូមអរគុណចំពោះលោកអ្នកដែលបានទស្សនាបាទឥឡូវនេះអញ្ជើញលោកអ្នកបអានមេពាក្យកម្ពុជាត្រង់ទំព័រ1257គេថាធ្វើសប្បុរសនិងធ្វើអសប្បុរសនេះវាខុសគ្នាយ៉ាងណាអញ្ជើញលោកអ្នកតាមអានជាមួយខ្ញុំបាទប៉ុន្តែក៏នៅលើសិទ្ធិរបស់លោកអ្នកដែរអរគុណ 1257ស័ព្ទស័ព្ទជានាមស័ព្ទបាលីសំស្ក្រឹតស័ព្ទបាទស័ព្ទគឺសូសូស័ព្ទសំឡេងសំឡេងសំនៀងភាសាពាក្យសម្ដីសម្រែកនេះហៅថាស័ព្ទណាបាទ 1258គេអានថាសត្វធឹមឬក៏សត្វធឿតែអ្នកខ្លះគេទៅថាសត្វទឹមចឹងក៏មានបាទនាមសព្ទបាលីឬក៏សំស្ក្រឹតធ្វើរបស់សប្បុរសគឺធ្វើរបស់បុគ្គលអ្នកស្ងប់អ្នកត្រឹមត្រូវច្រើនប្រើពាក្យព្រះផ្សំពីខាងដើមផងបាទ បានន័យថាច្បាប់សម្រាប់ប្រដៅមនុស្សឲ្យស្ងប់ឬឲ្យប្រព្រឹត្តត្រឹមត្រូវតាមធ្វើតាមវិន័យតែត្រង់ថាបុគ្គលមិនប្រតិបត្តិមិនប្រតិបត្តិមិនដឹងទេបាទនេះជាមេពាក្យខ្មែរតែប៉ុណ្ណោះ 1694អសពបុរសជានាមសព្ទបាលីថាបាលីអសពបុរសសំស្ក្រឹតគឺអសពបុរសបុរសអ្នកមិនស្ងប់គឺបុរសស្ត្រីអ្នកកាន់អំពើអាក្រក់ដោយកាយវាចានិងចិត្តអ្នកកាន់អ្នកដែលមានចិត្តអាក្រក់បានន័យថាចិត្តអាក្រក់គឺគំនិតអាក្រក់នៅឯបាទប្រព្រឹត្តអាក្រក់នៅឯបាទអរគុណ ហើយពួកគេច្រើនថាអញធ្វើអីស្រាញ់អញអញធ្វើតាអញនោះប្រទេសអញអញ្ចឹង សិទ្ធិសេរីភាពខាងសទ្ធាបានន័យថាជំនឿជំនឿសេចក្តីគឺជឿបន់ជឿបាបជឿកម្មជឿផលសប្តាហ៍ខ្ញុំឃើញគេពាក្យឆ្អឹងខ្មោចគឺឆ្អឹងខ្មោចជ្រូកដូចជាកាច់ណាឬក៏មុនធ្វើអីគេរត់ពុកបាច់បាច់បានស្រន់បួងសួងអត់ជឿកម្លាំងខ្លួនឯងទេពេលនោះជឿបានស្រន់បួងសួងក៏ប្រហែលទៅលំបើបានរត់ពុកគឺនិយាយមិនកើតអត់ចេញ។